ិដ្ឋាធ្វើបុណ្យតាមសទ្ធាគឺមិនទាមទារឬកំណត់មិនថាអ្នកមានឬអ្នកខ្សត់មានចិត្តបរិសុទ្ធគ្រប់គ្រាន់ហើយអ្នកខ្លះមានលុយរាប់សបលានយកធ្វើបុណ្យទានមិនតិចឡើយបើលុយសច្ចរិតល្អពេកហើយមិនបានបុណ្យឡើយលុយទុច្ចរិតអ្នកខ្លះធ្វើបុណ្យយកមុខមាត់តេយ្យទានទៅវត្តច្រើនសន្ធឹកខមាទោសលោកខ្លះប្រឹងយកចិត្តអ្នកល្មមពិតពិតមិនសូវស្គាល់100 200កុំខ្មាស់គេធ្វើបុណ្យនឹងគេសាងកុសលបើយើងស្មោះត្រង់បុណ្យនឹងផ្ដល់បើចិត្តកិច្ចកលបុណ្យនឹងជួយ